មកជួបជាមួយនឹងលោកគ្រូនៅដំណោះស្រាយលំហាត់តាក់ទងជាមួយនឹងច្បាប់រក្សាធម៌ពលទាំងអស់គ្នាណាឥឡូវយើងមកអានប្រធានលំហាត់លំហាត់យើងគេថាយ៉ាងម៉េចបងបាទលំហាត់គេថាដំបងក្មេងប្រុសម្នាក់នៅស្ងៀមនៅចុងខាងលើនៃតងរអិលមួយដែលមិនគិតកកាត់នេះនេះក្មេងណាបាទលំហាត់ខាងលើលោកគ្រូបកប្រែចេញពីលំហាត់សិភៅបរទេសឯណាអូខេអញ្ចឹងដូចរូបយើងមានរូបកន្លងនៃផ្នែកខាងក្រោមបំផុតនៃតងនេះមានកម្ពស់50អូខេអញ្ចឹងតងនឹងកម្ពស់ពីនេះពីកន្លែងកម្ពស់បំផុតនេះគឺយើងតាំងដោយ50ធំបាទធំហើយមកដល់កន្លែងនេះកម្ពស់ត្រឹមនេះគឺកម្ពស់50នេះ50តូចណាបាទកម្ពស់50តូចចំណែកពេលដែលមកដល់ធ្លាក់មកដល់កន្លែងចំណុច O ហ្នឹងវាត្រូវល្អិលទៅមុខទៀតគឺបានចម្ងាយ D បាទបានចម្ងាយ D អញ្ចឹងគេថាកំណត់កម្ពស់50ធំ50ដែលវាចេញពីកម្ពស់នៃតងហ្នឹងរហូតមកដល់កន្លែង D នេះគឺគេឲ្យជាអនុគមនៃ50តូចហើយនិង D តូចអញ្ចឹងដើម្បីដោះស្រាយគឺយើងត្រូវចងចាំរូបមន្តណាបាទរូបមន្តច្បាប់ធម្មពលស៊ីណេតិកគឺយើងតាំងដោយការគឺស្មើនឹង1/2 m v ការ៉េហើយនឹងធម្មពលប៉ូតង់ស្យែលគេតាំងដោយ U គឺ m c គុណជាមួយនឹង h អញ្ចឹងរូបមន្តពីរហ្នឹងសម្រាប់ដោះស្រាយលំហាត់ហ្នឹងណាអញ្ចឹងទីមួយយើងត្រូវប្រើច្បាប់រក្សាធម្មពលបាទតាមច្បាប់រក្សាធម្មពលច្បាប់រក្សាធម្មពលគឺយ៉ាងម៉េចបងបាទរក្សាធម្មពលយើងគឺការនៅត្រង់ទីតាំងនេះធម្មពលស៊ីណេតិកនៅត្រង់ទីតាំងខ្ពស់ហ្នឹងបូកជាមួយនឹងធម្មពលស៊ីណេតិកសំទោសធម្មពលប៉ូតង់ស្យែលកន្លែងហ្នឹងគឺអ៊ុយស្មើជាមួយនឹងអីស្មើជាមួយនឹងធម្មពលស៊ីណេតិកនៅត្រង់កន្លែងកម្ពស់50ហ្នឹងគឺលោកគ្រូតាំងដោយការសរោបូកជាមួយនឹងធម្មពលប៉ូតង់ស្យែលនៅកន្លែងហ្នឹងដូចគ្នាបាទអញ្ចឹងធម្មពលស៊ីណេតិកនេះគឺយើងការនេះគឺយើងតាំងអីអឺ1/2 m v ការ៉េបូកជាមួយនឹងអ៊ុយនេះអ៊ុយអ៊ុយហ្នឹងគឺ m g ហាតែហាហ្នឹងគឺហាមួយនេះណាហាហាខ្ពស់ហាធំស្មើជាមួយអីស្មើជាមួយនឹងការសរោគឺ1/2 m v ការ៉េតែ v នេះប៉ុន្តែ v v នេះហើយ v នេះមិនមែនជាស្មើគ្នាណាព្រោះអានេះទីទៀតលោកគ្រូបញ្ជាក់ប្រាប់ថា0នេះនេះទីទៀត0ណាឲ្យដឹងណាបាទអញ្ចឹងយើងយក v ដូចគ្នាមកបូកជាមួយនឹង m g ហាហើយហាតូចឡើយហ្នឹងគឺធម្មពលប៉ូតង់ស្យែលហ្នឹងបាទអញ្ចឹងអានេះ0នេះបាទកសោមនេះ0នេះកសោមកន្លែងនេះ v នេះ0 0នេះតោះនេះបាទអញ្ចឹងបើ0យើងយើងនៅអីនៅអីនៅ mg mg ហាធំព្រោះនេះ0នេះវាស្មើជាមួយនឹង1/2 m អីគេ m v ការ៉េបូកជាមួយនឹង m g ហាតូចបាទអញ្ចឹងអឺយើងឃើញថា m នេះ m នេះយើងអាចសម្រួលបានអញ្ចឹងនៅសល់អីនៅសល់ g ហាធំស្មើអីស្មើនឹង1/2 v ការ៉េបូកជាមួយនឹង g ហាតូចអញ្ចឹងយើងយើងអាចទាញ v យើងអាចទាញ v អញ្ចឹងនាំឲ្យ v ស្មើអីនាំឲ្យ v ស្មើឲ្យយើងបោះអាអា g នេះទៅយើងបាន c ធំអ c ហាធំដកបោះទៅបូកដកនេះ c ហាតូចហើយ2នេះនៅភាគបែងអញ្ចឹងយើងបោះទៅទៅគុណណាគុណមួយ2អូខេគុណជាមួយ2អញ្ចឹងយើងបានប៉ុណ្ណឹងតែនេះវាការ៉េយើងធំពាក់ឬឲ្យអង្គនេះចានេះលោកគ្រូតាងទុកមួយហើយយើងឃើញថានៅពេលដែលកូនក្មេងនឹងល្អិលល្អិលចុះមកមកដល់ហានេះបាទអញ្ចឹងពីនឹងមកដល់ហ្នឹងវាលបឿនវាស្ទុះបន្តទៀតអញ្ចឹងមានន័យថាជាចលនាស្ទុះអញ្ចឹងអឺពេលល្អិលពេលក្មេងរអិលដល់ហាពេលរអិលបាទរអិលដល់ឡើងដល់ឡើងហាហ្នឹងវាជាចលនាអីចលនាស្ទុះអញ្ចឹងណាចលនាស្ទុះអញ្ចឹងសម័យការចលនាស្ទុះរបស់យើងគឺហាស្មើអី1/2អី z t ការ៉េអញ្ចឹងណាអញ្ចឹងយើងអាចទាញរកអីយើងអាចទាញរក t ការ៉េបាទ t ស្មើអីបោះ2ទៅគឺពី3អញ្ចឹងគឺគុណណាបាទអញ្ចឹងបោះទៅគឺគុណហើយព្រោះអឺអញ្ចឹង2ហាហើយនេះផលគុណយើងយើងបោះទៅចែកចែក c t នេះវាមានការ៉េយើងពាក់ការ៉េឲ្យវាមានការ៉េឲ្យបាទអញ្ចឹងយើងបានអីទៀតយើងបានប៉ុណ្្នឹងទេហើយយើងថាពេលដែលល្អិលទៅដល់នេះពេលល្អិលមកដល់ធ្លាក់ហ្នឹងគឺវាពីពី O ទៅដល់ D ហ្នឹងចលនាចលនាអឺត្រង់ស្មើបាទចេញពី O ទៅណាចេញពីចេញពីអីចេញពី O ទៅ D ជាចលនាអីចលនាត្រង់ស្មើបាទបើវាជាចលនាត្រង់ស្មើអញ្ចឹង D របស់យើងស្មើនឹងល្បឿនគុណជាមួយនឹងល្បឿនវាគុណមួយ T បាទអញ្ចឹង V យើងយើងស្គាល់ T យើងស្គាល់អញ្ចឹង V យើងប្រហែលនេះ V យើងខាងលើ1វាស្មើអីឬការ៉េនៃនៃអីឬការ៉េនៃ Z ហាដក Z ហាតូចគុណជាមួយ2ហើយអាហ្នឹងជា V ហើយយើងគុណជាមួយ T T យើងណា T យើងនេះ T យើងយើងវាស្មើនឹងឬការ៉េគេ2ហា2ហាលើ Z ហ្នឹងណាអញ្ចឹងនៅក្នុងឬការ៉េយើងអាចគុណបញ្ចូលគ្នាបានតាព្រោះវាផលគុណណាអាចគុណនោះយើងបានអី2ហាកតាអី Z ហាធំដក Z ហាតូចបាទហើយ អានេះ2ទៀតមកនេះវា2ហើយ2យើងគុណយើងកែនេះតិចមកគុណ4បាទ2គុណ2បាន4នេះលើលើ z អញ្ចឹងឬការ៉េបានប៉ុណ្ណឹងណាបាទអញ្ចឹងយើងឃើញអានេះយើងឃើញ z ដូចគ្នាយើងចាប់ z យកតាបងចាប់ z យើងបានអី4 h z កតាឲ្យ h ធំដក h តូចលើឲ្យ z បាទជាប់ឬដែលអញ្ចឹងយើងអាចសម្រួល z ចោលណាបាទសម្រួល z ចោលនេះគឺ d អញ្ចឹងសម័យកាលយើងចង់រកអីបងចង់រកអីគឺយើងចង់រក h ធំរក h ធំអញ្ចឹងយើងដើម្បីបាន h ធំតើយើងលើកការ៉េឲ្យ d ណាបំបត្តិបំបត្តិឬការ៉េតើលើកអង្គពីរជាការ៉េអញ្ចឹងយើងបាន d ការ៉េស្មើអីអានេះលើកជាការ៉េដែរមកយើងចេញពីឬបានបាន4នេះគេ 4h កតាឲ្យ h ធំដក h ទូចអញ្ចឹងហ៎អូនអញ្ចឹងហ៎OK បាទអញ្ចឹងយើងបានអីទៀតយើងយើងបោះ4ទៅអូនយើងបោះ 4h ទៅយើងបានអីអឺ h ធំដក h តូចស្មើនឹង d ការ៉េលើ 4h អូនណាអញ្ចឹងហ៎ 4h តូចអញ្ចឹងយើងទាញរងមកតង់ទៀតមកទាញរង h ធំ h ធំស្មើអី d ការ៉េលើ 4h លើ 4h បោះ h តូចមកបូកជាមួយនឹង h បាទអញ្ចឹងអានេះយើងជាចម្លើយរបស់យើងដែលយើងចង់បានហើយណាដល់ដល់ចម្លើយហ្នឹងហើយអញ្ចឹងចម្លើយហ្នឹងគឺស្មើអីបាទស្មើអីបងស្មើអីគឺ h ធំស្មើនឹង d ការ៉េលើ 4h តូចបូកជាមួយនឹង h OK នេះជាចម្លើយរបស់យើង។